ការធ្វើដំណើរទៅតាមរົດភ្លើងនៅអាកាសប្រតិជនគេរំពឹងថានឹងមានការកើនឡើងរហូតដល់12.4លាននាក់កត្តមថ្ងៃច័ន្ទទី5ខែកុម្ភៈប្រព័ន្ធផ្លូវដែករបស់ប្រតិជនបានក៏ត្រារថាការធ្វើដំណើររបស់អ្នកដំណើរចំនួន12.4លាននាក់ ក្នុងថ្ងៃទី11នៃទិវាប៉ុននីតិខរដៅឬប៉ុនចូលឆ្នាំចិនរយៈពេល40ថ្ងៃរបស់ប្រទេសចិននេះខណៈដែលមនុស្សរាប់លានអ្នកបានធ្វើដំណើរទៅកាន់លំនៅឋានដើម្បីអបអរសាទរប៉ុនចូលឆ្នាំចិនជាមួយនឹងសាច់ញាតិនិងមិត្តភ័ក្ដិរបស់ពួកគេកាលពីថ្ងៃអាទិត្យទី4កុម្ភៈប្រព័ន្ធផ្សព្វផ្សាយដែររបស់ប្រទេសចិនបានកត់ត្រាថាការធ្វើដំណើររបស់អ្នកដំណើរចិត្ត 12/27លៀនហើយសម្បត្តិរពឹលងសរុបចំនួន398លៀនត្រូវបានលួចចាប់តាំងពីថ្ងៃទី12មករានៅក្នុងនោះ258លៀនសម្បត្តិគឺសម្រាប់កំឡុងពេលធ្វើដំណើរនៃពិធីបន់ជួឆ្នាំចិននេះ។